បាទគ្រប់គ្រាសួរបងប្អូនប្រិយមិត្តទស្សនិកជនជាទីគោរពបាទឥឡូវមកជួបមួយខ្ញុំបាទហើយសំរាមបាទយើងទៅសម្ភារសំរាមតិចតើហេតុអ្វីសំរាមបានមករស់នៅជិតភូមិពជាប្រដ្ឋច្រើនលេះបាទបងប្អូនជួយស្រាម្នាក់មួយបាទដើម្បីសម្ភារមួយសំរាមអ្ហាសម្ភារមួយមានសំរាមហើយយើងនៅវាសំរាមបាទបងប្អូនប្រិយមិត្តទស្សនិកជនបាទទីតាំងនេះដែរគឺស្ថិតនៅភូមិសង្គមមានជ័យស្រុកមេមត់នៅខេត្តត្បូងឃ្មុំបងប្អូនប្រិយមិត្តទស្សនិកជនឥឡូវនេះខ្ញុំបាទកំពុងនៅជាមួយសំរាមឥឡូវយើងសាកសួរសំរាមមើលតើមូលហេតុអីបានសំរាមមកនៅទីនេះច្រើនម៉េចបងប្អូនមើលទស្សនិកជនបាទបាទមើលសួរនេះមើលអាងតែសាច់សោយើដោះឲ្យបញ្ចេញសាច់សោខ្ចីហ្មងណាបាទបងខ្ញុំអាងសាច់សោបងប្អូននេះបាទបងប្អូនប្រិយមិត្តទស្សនិកជនជួយស្រាមអ្នកមួយនេះបងយំសររួយអាសកថាអាចណាទៅអើអកបងប្អូនប្រិយមិត្តទស្សនិកជនហើយបាទទីតាំងនេះដែរគឺស្ថិតនៅភូមិសង្គមមានជ័យស្រុកអាមេមុតខេត្តត្បូងឃ្មុំយើងឃើញថាផ្ទះប្រជាពលរដ្ឋបាទនិងវត្តអារាមនៅក្បែរក្បែរនេះចោះហែមដាច់ក៏ក្រុមហ៊ុនសំរាមក៏មកចាក់ក្បែរនេះចឹងចូលយោឲ្យអញឲ្យអញអាធីផ្សាយថាអាធីផ្សាយណាអាធីមិនផ្សាយថាអាធីមិនផ្សាយហើយលបលយោមិនដាក់បើរួញឲ្យតលាក់ទៅចូលបលាយទៅអស់ស្អីគេដៅដីនេះធ្វើឲ្យតលេបាត់ណាក៏ស៊ូក៏ស្អីអាតាមស្អីបងប្អូនមើលទៅទុកជនអើបងប្អូនហើយផ្លូវបេតុងដ៏ស្រស់ស្អាតកំពុងតែរីកដុះដាលនៅក្នុងស្រុកមេមត់ក៏ប៉ុន្តែយើងក៏លេខមើលខាងស្ដាំដៃនេះជួយមកសម្រាមជួយមកសម្រាមអាញាធោទៅណាទេអញអើយនៅក្បែរជាប់ផ្លូវផ្ទះពជាពលរដ្ឋជាពលរដ្ឋថាលោកពធីចូលតែផ្សាយក៏ស៊ូស្អុយឯលោកពធីផ្សាយនេះមួយទៀតមើលផ្សាយឲ្យសម្រាមស្អុយទៅជាប់ផ្លូវពជាពលរដ្ឋឲ្យអាញាធោក៏មានកន្លែងដាក់សម្រាមមកត្រឹមត្រូវមើងងប់អើយកន្លែងផ្លូវស្អាតល្អផ្លូវបេតុងធ្វើអស់រាប់រយលានរាប់ម៉ឺនសែនដុល្លារហើយមិនក៏សម្រាមទៅពេញនឹងទៅលោកព្រះបាទហើយមិនឆ្ងាយផ្ទះជាប្រវត្តិទេបងភូមិយើងនៅមុខទៀតទេបងធំភូមិយើងនៅមុខទៀតឯងទៅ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 យូយូក្រុមហ៊ុនដឹកសំរាមនឹងក្រុមហ៊ុនណាទេបងប្អូនអើយដឹកសំរាមមកចាក់ចោលហ្នឹងនេះអូយកបាប្រជាពលរដ្ឋអ៊ូទាំដល់ធីមកផ្សាយយិចមកធីមកផ្សាយយិចមកអានោយធំផ្លូវសាងសង់ជំនួយរួចរត់ថៃបាលបានសាឡរុយរួមក្បាលទៀតជួយមកឲ្យមកសំរាមចឹងបងប្អូននេះអាញាធរខេត្តត្បូងឃ្មុំមិនតាទទួលធានជ្រាបមើលផងភូមិសង្គមមានជ័យបាទស្រុកត្បូងឃ្មុំនៅខេត្តត្បូងឃ្មុំផ្លូវស្អាតស្រស់ល្អបែរជាពោពេញទៅដោយសំរាមនិងរុយហើយនឹងកថាអាចកូនក្មេងឥឡូវរុំកំពង់រុយកំពង់កំទុំក្បាលអ្នកសាព័ត៌មានហើយបងប្អូនអើយបាទអូយអញ្ញាធោទៅណាអស់ហើយអញអើយអញ្ញាធោដេកលួហើយទីអញ្ញាធោណាទេអត់ដល់ទីអញ្ញាធោហ្មងសួរមើលអីមិនសម្រាប់នោះមិនឈូសចូលបលាយឈោលូអស់ទៅអីទុកអីចឹងហុយចំពោះពេញភូមិចឹងហើយប្រជាពលរដ្ឋនៅនោះរស់មិនកើតលោកអើយអើខ្ជិលនិយាយមកខ្ជិលនិយាយច្រើនទៅទីហើយមកដល់កំណត់ចឹងផងអេមើលទន្ត្រីអត់កំណត់ចឹងខ្ជិលនិយាយជាមួយច្រើនតាមតាមមកឃុំសង្គមមានជ័យស្រុកមេមត់ខេត្តត្បូងឃ្មុំសំរាមពេះពេញនៅជាប់នឹងផ្លូវបេតុងដ៏ស្រស់ស្អាតល្អនេះបងប្អូនអូស្អុយហ៎ស្អុយអានេះកន្ទោកអាចហ៎អាចមែនស្អុយហ៎បងប្អូន
ទៅរួចអាវអារួយខំក្បាលទៀតសម្រាប់បងប្អូនអើយវាពេញការស្វាយចកាយនេះចប់ហើយបាទផ្លូវស្អាតល្អប្រដែសសម្រាប់សូមអញ្ញាធោលោកមេភូមិលោកមេកូនលោកអាបាស្រុកបាទផលិតមើលផងងប់ហើយលេងមកបាទងប់ហើយទៅវិញបងប្អូនស្អុយធំបានវិលមុខអាភីអកស៊ូនោះផងអីផងបាទសម្រាប់ពេញយកហើយសម្រាប់មើលបាទផ្លូវទៅខោប្រែឡើងជួចចាំឡើងអើផ្លូវគេល្អអាយទៅឈូសចោលមិនចាត់អើយលុយគេញាយអស់មកកណោអាយទៅឈូសចោលមិនអរេផ្លូវគេស្អាតទៅឈូសចោលមិនអូសង់មកសំងមកបើពីបើទៅធ្វើបន្ទប់ទឹកអើទៅហើយបាទបងប្អូនប្រិមត្តទូរិជនណាតើអូនតោះនេះបងប្អូននេះព្រះប្រវត្តិថាទៅអើយរងថ្ងៃដូចដេកនៅមួយកណោសម្រាមចាវាគ្រាន់តែជាងកណោសម្រាមតិចវាស្អុយពេកនេះបងប្អូននេះមើលសម្រាប់ពេញផ្លូវពេញផ្សាយទាំងអស់នេះនេះមិនភូតទេបាទអើយអាជួយមកអត់កំណត់មែនវិញនេះមកពីប្រជាប្រដ្ឋយើងដែរណាមិនកាន់ជើងខាងណាហាងណីទេវិញជួយម៉ែសម្រាប់ពេញនេះកតោបអាចកតោបអីអូកោមិនឆ្ងាយពីផ្ទះប្រជាប្រដ្ឋណាបងប្អូនចិត្តផ្ទះប្រជាប្រដ្ឋអូយសម្រាមមួយសម្រាមពីពេញបាទបោះចោលស្ដីបងទៅខ្ញុំចៅសង្កាត់ចៅអីហ៎បាទអូយ៉ាខាងណាខាងណីបងប្អូនអើយគេខាងមន្ត្រីសង្កាត់ខាងអីគេជិះកាត់ដែរមិនមើលឃើញសម្ញាំនេះបងប្អូនឆ្ងល់ដែរមើលឃើញសម្ញាំស្ដីបងស្ថានណីនោះបើម៉ូតូកើតទេគេជាប់ផ្លូវធ្វើធ្វើហើយណាកើតទេបើសួរមកវិញអោះអឺមន្ត្រីសង្កាត់អីគេនៅពេញហ្នឹងតែបងប្អូនអូមន្ត្រីសង្កាត់នៅក្បែរពេញហ្នឹងគេដើរទៅមកទៅមកគេឃើញសម្ញាំមែនទេចុះអើមន្ត្រីសង្កាត់គេមើលមិនឃើញយើងបាច់ខ្វល់ហ្នឹងវិញមែនផ្ទះម៉ែឲ្យយើងដេកនៅហ្នឹងផងហ្នឹងហើយនៅផ្ទះក្បែរផ្ទះជាប្រទផ្ទះដបងវត្តក្បែរនេះឃើញសម្រាមនៅពីសពេញនេះបងប្អូនជិលធ្វើបូអញ្ជើញណាគេហ្នឹងអញ្ជើញណាគេហ្នឹងចឹងចុះឲ្យសម្រាមមកក្រោយស្អុយដល់ហ្នឹងឯងសម្រាមទៅសួរម៉ាត់មើលយើងនេះទៅភូមិសង្គមមានជ័យចឹងបូឯងចុះផ្ទះវាយឯងសំដីគេនៅសំដីគេនៅឯងចុះអានេះយើងមានតកោតដូចដែរនៅតន់ហ្មងអូហើយសម្រាមនេះស្អុយនេះពីនោះមកបាទនឹងនិយាយពិតនេះមកស្អុយនេះខ្ញុំក្លិនដែរខ្ញុំក្លិនស្អុយហ្នឹងឯងចេះមិនឲ្យប្រជាប្រដ្ឋយើងសម្រាមមិនអត់ហ្នឹងអានេះកន្លែងគេបោះចោលសម្រាមដឹងដែរខ្ញុំទៅមកដែរអញ្ចឹងបាទសម្រាមមកវល់ទៅបាទអាចនោមកពេញហ្នឹងអានេះខ្លះបោះចោលតាមបន្លាយផ្លូវនេះអត់មានឆ្ងាយទេបាទអូងាប់ហើយគេដឹកដល់ទៅអញ្ចឹងឡានឃើញឡានគេគេដល់ទៅតែនេះអញ្ចឹងអូយបងមានអារម្មណ៍ថាពីនេះប្រហែល500ម៉ែត្រទេប៉ណ្ណឹងឯង100ម៉ែត្រជាងឯងចប់អរគុណច្រើនបងបាទ